الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. يوم بتاعكم في تفسير القرآن سنخيب لأنك لن يبني إن شاء الله ينجب دام سورة مي سورة فصلت ท่านในเรียงตีสายสมุยในคุณปีอัลกุรอานภายในครองสระนี้มีจำนวน54อายัดมีจำนวน54อายัดกลุ่มน้องสำคัญในสระฟอสิลัดในขนมจำนวนมนากลุ่มน้องสำคัญว่าวีอัลลอฮฺสุลัยเจ้ามุเจบิสตันเพียบระบาดเนี่ยดาลก่อนเงี้ยเช่นอัมพีอัลลอฮฺสุบฮานาอูตะอาลาเงี้ยเช่นอัมพีศาสนารบอัลลอฮ์ سبحانه และ تعالى ให้ในรุ่มเลิกอัมพีและตะพอลจงกราวรบเนตดาลงี้เช่นอัมพีอัลลอฮ์ سبحانه และ تعالى นี่ท่าสถานเพียบรบผู้กอดให้ในละตะพอลและผู้กอดเรื่องตะกูลอูซุบิลลาฮิมินัชชัยฏอนิรเราะญีมฮามมีมอัลลอฮ์ศ็อลลาบานจับดาลซูเราะห์ฟุศิลัตដោយពាក្យថាហាមីមហើយយើងបានសិក្សាហើយថាអសរគុំនៅខាងដើមសរោះនេះមានអណត្តិដឹងអត្តន័យពិតប្រកបរបស់វាក្រៅពីអល់ឡោះស៊ុបហានុតាឡាមានការបកស្រាយរបស់អ៊ុលម៉ាខ្លះប៉ុន្តែដោយគ្មានអំណះអំណាងកំណត់នៃវាជាលក្ខជាមិនអ៊ុលម៉ាខ្លះក៏ថាអត់មានអណត្តិណាដឹងពីអត្តន័យពិតរបស់វាលើកឡើងថាអល់ឡោះស៊ុបហានុតាឡាដូចអាលីហ្វឡាមីមដូចពាក្យសដដូចពាក្យនូនអសដាលឋិននៅកណ្ដាលសរោះអសពគុំនៅកណ្ដាលសរោះនេះគឺគ្មាននរណាម្នាក់ដឹងអត្តន័យរបស់វាពិតប្រាកដនោះទេគឺមានថាអល់ឡោះស៊ុបហានុតាឡាម្នាក់គត់តង់ស៊ីលុមមីនរ៉ាហ្មានរ៉ាហ៊ីមតង់ស៊ីលុមមីនរ៉ាហ្មានរ៉ាហ៊ីមអល់ឡោះបានបញ្ជាក់ប្រាប់ថាគម្ពីរអល់កុរអាននេះគឺចុះមកអំពីអល់ឡោះជាម្ចាស់ដ៏មហាករុណាហើយនិងមហាអណិតស្រឡាញ់មានន័យថាកុរអានមិនមែនជាគម្ពីរដាល់មូហាម៉ាត់តាកៃនោះទេហើយកុរអានក៏មិនមែនជាគម្ពីរដាល់នរណាម្នាក់តាកៃដែរវាជាបន្ទូលរបស់អល់ឡោះស៊ុបហានាហូវតាឡាហើយវាត្រូវបានបញ្ចុះមកពីអល់ឡោះស៊ុបហានាហូវតាឡាចឹងហើយបានជាគ្មាននរណាម្នាក់អាចធ្វើដោយគម្ពីរអល់កុរអាននោះទេអល់ឡោះបានបញ្ជាក់ប្រាប់យ៉ាងច្បាស់សូម្បីតែមនុស្សទាំងអស់រួមរងគ្នាក៏មិនអាចធ្វើដោយគម្ពីរអល់កុរអានដែររួមជាមួយនឹងយិនទៀតក៏ពួកគាត់នៅតែអសមត្ថភាពនៅក្នុងការធ្វើដោយគម្ពីរអល់កុរអានឡោះប្រាប់ថាគុលឡៃនិស្តមអាទីលអ៊ីនសវលជីនعلى أن يأتوا بمثل هذا القرآن لا يأتون بمثله ولو كان بعضهم لبعض ظهيرا من تعالى محمد شونا قولتها برسن با منوه نمجن فقوات روب روم كني لما يتفر دوي كمبي القرآن كي فقوات نمان مين لا تفير فقوات دوي دو تي تو جي فقوات جوي كني جانا قدائي هاي الله با مجيء فراب يكشي با أمبي គម្ពីរអល់កុរអានគឺគ្មាននរណាម្នាក់អាចធ្វើដូចសម្បីតែមួយសរោះដ៏ខ្លីរបស់វាមួយសរោះដ៏ខ្លីដូចជាសរោះអល់កោសរដែលមានត្រឹមតែ3អាយត់ក៏គ្មាននរណាម្នាក់អាចធ្វើដូចវាបានដែរប្រសិនបើវាជាស្នាដៃរបស់មនុស្សនឹងមានមនុស្សធ្វើដូចឬក៏ប្រហាក់ប្រហែលវាប៉ុន្តែដោយសារវាមកពីអល់ឡោះស៊ុបហានាហូវតាឡាទើបមនុស្សគ្មានសមត្ថភាពអាចធ្វើដូចវានោះទេអាចធ្វើដូចវានោះទេហើយតាមវិសម័យកាលដែលអល់ឡោះបញ្ចុះគម្ពីរអល់កុរអានមកពីសម័យកាលនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីសាឡាមរហូតដល់ចំនួនយើងនេះគឺជាង1000ឆ្នាំហើយ1400ឆ្នាំជាងមាននរណាម្នាក់អាចធ្វើដូចគម្ពីរអល់កុរអាននោះទេហើយរហូតដល់ថ្ងៃគីយ៉ាមិតមនុស្សនឹងមានសមត្ថភាពធ្វើដូចគម្ពីរអល់កុរអាននោះទេទោះជាពួកគាត់ពូកែយ៉ាងណាឆ្លៀវវ័យប៉ុណ្ណាក៏ដោយប៉ុន្តែការធ្វើដូចគម្ពីរអល់កុរអានគឺពួកគាត់មានសមត្ថភាពទេចឹងកុរអានជាមួយជីសាត់រហូតដល់ថ្ងៃគិយាមិតមនុស្សគឺគ្មានសមត្ថភាពក្នុងការធ្វើដូចវានោះទេ
Allah bani betul tha kitabun fussilat ayatuhu Qur'anan Arabiyyan liqaumi ya'lamun. Kitab Qur'an dal ayat-ayat របស់ វា ត្រូវ បាន បក ស្រាយ យ៉ាង ច្បាស់ លាស់ ពេញ លេញ ជា ភាសា អារ៉ាប់ សម្រាប់ ក្រុម ដែល ចេះ ដឹង មាន ថា អ្នក ដែល ចេះ ដឹង គឺ ជា អ្នក ដែល ទទួល បាន ផល ប្រយោជន៍ អំពី អត្តន័យ នៃ កូរ៉ាន ទទួល បាន ផល ប្រយោជន៍ អំពី ការ ចងល់ បង្ហាញ របស់ កូរ៉ាន ចំណែក អ្នក ដែល លងខ្លៅ អ្នក ដែល មិន យក ចិត្ត ទុក ដាក់ ក្នុង ការ ស្វែង រក ខុស ត្រូវ គាត់ មិន ទទួល ផល អំពី គម្ពីរ អល់កូរ៉ាន នោះ ទេ មាន អ្នក ខ្លះ គាត់ មិន មាន ចំណេះ ដឹង ជ្រៅ ជ្រះ ទេ ប៉ុន្តែ គាត់ ជា អ្នក ដែល ចង់ ស្វែង រក ខុស ត្រូវ គាត់ បើក ត្រចៀក ស្ដាប់ កូរ៉ាន គាត់ បើក ភ្នែក មើល កូរ៉ាន គាត់ សូត្រ គាត់ សិក្សា គាត់ ស្វែង យល់ អល់ឡោះ ស្លាណ ចង្អល់ ចង្អល់ បង្ហាញ ទៅ ត្រូវ ដល់ គាត់ ជាក់ ស្ដែង មាន អ្នក ខ្លះ ដែល ប្រឆាំង នឹង អល់ឡោះ ប្រឆាំង នឹង រ៉ាសូល ហើយ គាត់ អាន កូរ៉ាន ដើម្បី ចង់ ស្វែង រក ការ ពិត ក្រោយ មក អល់ឡោះ ស្វែង រក ទៅលើ បាន ចង្អល់ បង្ហាញ ផ្លូវ ត្រូវ ដល់ គាត់ អញ្ចឹង កូរ៉ាន អ្នក ដែល ទទួល ផល ពី កូរ៉ាន គឺ ជា អ្នក ដែល អ៊ីម៉ាន អ្នក ដែល តក្វា អ្នក ដែល កោត ប្រា ចំពោះ អល់ឡោះ ស្វែង រក ទៅលើ អញ្ចឹង គម្ពីរ អល់កូរ៉ាន អាយ៉ាត នីមួយ នីមួយ របស់ វា គឺ មាន លក្ខណៈ ល្អ ប្រសើរ អត់ខ្ចោះ ដល់ មនុស្ស អសមត្ថភាព នៅ ក្នុង ការ ធ្វើ ដូច មនុស្ស អសមត្ថភាព នៅ ក្នុង ការ ធ្វើ ដូច បាសីរ៉ាវ វនាធីរ៉ាំ ហ្វអារ៉ដ អក្សរហ៊ុម ហ្វហ៊ុម ឡា យស្មាអ៊ូន ឡោះ ប្រាប់ ថា កូរ៉ាន គឺ ផ្ដល់ ដំណឹង រីក រាយ ដល់ អ្នក ដែល មាន ជំនឿ ជាមួយ អល់ឡោះ ទាំង ឡាយ ថា ពួក គាត់ នឹង ទទួល បាន ការ តប ស្នង ដល់ អព ប្រសើរ បំផុត ពី អល់ឡោះ ស៊ុបហានូ តាឡា ដែល នៃ របស់ គាត់ មិន ធ្លាប់ មើល ឃើញ រជា របស់ គាត់ មិន ធ្លាប់ ស្ដាប់ ឮ គូក្បាល របស់ គាត់ មិន ធ្លាប់ នឹក ណោ ឃើញ អ្វី ដែល អល់ឡោះ រក្សា ទុក នៅ ក្នុង សូរ្ហ្គា សម្រាប់ អ្នក ដែល កោត ប្រា ជាមួយ អល់ឡោះ ស៊ុបហានូ តាឡា គឺ លើស ពី អ្វី ដែល មនុស្ស អាច នឹក ឃើញ លើស ពី អ្វី ដែល មនុស្ស ធ្លាប់ ស្គាល់ នៅ ក្នុង ឌុនយា អញ្ចឹង អ្វី ដែល មាន នៅ ក្នុង ឌុនយា នឹង អ្វី ដែល មាន នៅ ក្នុង សូរ្ហ្គា អល់ឡោះ ស៊ុបហានូ តាឡា នៅ ក្នុង ឋាន សួគ៌ អល់ឡោះ ស៊ុបហានូ តាឡា គឺ ដូច តែ ឈ្មោះ ទេ ប៉ុន្តែ ការ ពិត របស់ វា គឺ មិន ដូច គ្នា ទេ ដូច ផ្លែ ឈើ មាន ឈ្មោះ ដូច គ្នា ផ្លែ ល្មុត ផ្លែ ស្វាយ ប៉ុន្តែ រសជាតិ របស់ វា ក្លិន របស់ វា គឺ មិន ដូច គ្នា ទេ អញ្ចឹង អ្វី ដែល មាន នៅ ក្នុង សូរ្ហ្គា របស់ អល់ឡោះ ស៊ុបហានូ តាឡា គឺ អល់ឡោះ រៀប ចំ សម្រាប់ អ្នក ដែល កោត ប្រា ជាមួយ អល់ឡោះ ស៊ុបហានូ តាឡា កូរ៉ាន ដល់ ដំណឹង រីក រាយ ធ្វើ ឲ្យ គាត់ សប្បាយ រីក រាយ នៅ ក្នុង ការ ធ្វើ ឥបាដាត ទៅ ជាមួយ អល់ឡោះ ស៊ុបហានូ តាឡា អញ្ចឹង ហើយ បាន អ្នក ឥស្លាម នៅ ពេល ដែល គាត់ ធ្វើ ឥបាដាត ជាមួយ អល់ឡោះ ស៊ុបហានូ តាឡា គាត់ សប្បាយ រីក រាយ ជាង ពេល ផ្សេង ផ្សេង ទៀត ទាំង អស់ នៅ ពេល ដែល គាត់ ស្ដាប់ ការ រំលឹក ពី អល់ឡោះ ស៊ុបហានូ តាឡា គាត់ សិក្សា ស្វែង យល់ អំពី ច្បាប់ ដែល មក ពី អល់ឡោះ ស៊ុបហានូ គឺ គាត់ សប្បាយ រីក រាយ ជាង អ្វី ផ្សេង ទៀត ទាំង អស់ ដោយ សារ គាត់ ជឿ ជាក់ ពិត ប្រាកដ ជាមួយ អល់ឡោះ គាត់ ជឿ ជាក់ ពិត ប្រាកដ ជាមួយ ផល ដែល អល់ឡោះ ស៊ុបហានូ តាឡា សន្យា តប ស្នង សម្រាប់ គាត់ ប៉ុន្តែ ទន្ទឹម នឹង នោះ កូរ៉ាន អល់ឡោះ ប្រាប់ ថា ម៉េច វនាធីរ៉ កូរ៉ាន នេះ ក៏ ព្រមាន រំលឹក ដាស់ តឿន ដល់ អ្នក ដែល កាហ្វិរ អ្នក ដែល ប្រឆាំង នឹង អល់ឡោះ ស៊ុបហានូ ដោយ អាហ្សាប ដ៏ ធ្ងន់ ធ្ងរ អ្នក ដែល មិន យក ចិត្ត ទុក ដាក់ ជាមួយ កូរ៉ាន អ្នក ដែល រងើយ កន្តើយ ជាមួយ កូរ៉ាន អ្នក ដែល រងើយ កន្តើយ អំពី បទ បញ្ជា របស់ អល់ឡោះ រងើយ កន្តើយ អំពី បម្រាម របស់ អល់ឡោះ ជា ពួក គាត់ ត្រូវ បាន រំលឹក នៅ ក្នុង កូរ៉ាន ត្រូវ បាន ព្រមាន នៅ ក្នុង កូរ៉ាន ដោយ ទណ្ឌកម្ម យ៉ាង ធ្ងន់ ធ្ងរ បំផុត អល់ឡោះ ប្រាប់ ថា ហ្វអារ៉ដ អក្សរហ៊ុម ហ្វហ៊ុម ឡា យស្មាអ៊ូន អល់ឡោះ ប្រាប់ ថា មនុស្ស ភាគ ច្រើន គឺ ងាក ចេញ អំពី កូរ៉ាន ងាក ចេញ អំពី ដំបូន្មាន របស់ កូរ៉ាន ងាក ចេញ ពី អល់ឡោះ ងាក ចេញ ពី រ៉ាសូល អល់ឡោះ ប្រាប់ ថា ហ្វហ៊ុម ឡា យស្មាអ៊ូន ពួកគេ គឺ មិន ស្ដាប់ ឮ នោះ ទេ មាន ថា ពួកគេ ស្ដាប់ ឮ ប៉ុន្តែ មិន ទទួល ផល ពី ការ ស្ដាប់ ឮ របស់ គេ ទេ វា ដូច ជា មនុស្ស ខ្លង តែ នៅ ពេល ដែល បុគ្គល ម្នាក់ ក៏ ស្រែក ហៅ មនុស្ស ខ្លង សួរ ថា មនុស្ស ខ្លង នោះ ស្ដាប់ ឮ អត់ អត់ ឮ ទេ នៅពេលដែលគាត់ចង់ណាសិហាត់មនុស្សខ្លងដោយពាក្យពេចន៍របស់គាត់មនុស្សខ្លងនោះស្ដាប់មិនឮពាក្យគាត់ទេចឹងស្ថានភាពអ្នកដែលកាហ្វិរ
អ្នកដែលងាកចេញពីអល់ឡាហ៍ស៊ូភានវតាឡាគាត់ស្ដាប់លើកូរអានដល់គេសូត្រប៉ុន្តែគាត់មិនទទួលផលពីកូរអានទេមិនទទួលផលពីការស្ដាប់លើរបស់គាត់គាត់មើលឃើញកូរអានប៉ុន្តែគាត់មិនទទួលផលពីកូរអានទេជួនកាលគាត់មានកូរអាននៅក្នុងដៃទៀតអ្នកដែលកាហ្វេប៉ុន្តែគាត់មិនទទួលផលពីកូរអានទេអល់ឡាហ៍ប្រាប់ថានេះជាស្ថានភាពរបស់មនុស្សភាគច្រើនតែមិនជាអ្នកគេទៅជាភាគច្រើនគឺគាត់ថត់នៅក្នុងស្ថានភាពនេះចាស់ស្រាយនិយាយថានៅក្នុងកូរ៉ានណែនាំមនុស្សឲ្យទៅធ្វើល្អឲ្យធ្វើឥបាដាទៅជាមួយអល់ឡាហ៍ស៊ូភានវតាឡាហើយយើងក៏នឹងមើលថាតើនៅក្នុងស្រុកភូមិនីមួយនីមួយអ្នកដែលធ្វើល្អអ្នកដែលធ្វើឥបាដាទៅជាមួយអល់ឡាហ៍ស្លាមមានប្រមាណអ្នកភូមិខ្លះ1000គ្រួសារ2000គ្រួសារយើងមើលទៅក្នុងម៉ាស៊ីន40អ្នក50អ្នក100អ្នកឬពេលខ្លះទៅជាងនឹងទៀតដូចអ្វីដែលអល់ឡាហ៍បញ្ជាក់ប្រាប់ថាពួកគេពីច្រើនគឺងាកចេញហើយអ្នកដែលងាកចេញនឹងហើយគឺអ្នកដែលផាត់នៅក្នុងចំណោមបណ្ដាអ្នកដែលអល់ឡាហ៍ស្លាប់ព្រមានអំពីអាដាបរបស់អល់ឡាហ៍ស៊ូភានាហ៊ូវ៉តាឡាវកាលូកលូបណាហ្វីអគិនណាតមីមាតដូណាអ៊ីឡៃوفي آذاننا وقر ومن بيننا وبينك حجاب فاعمل إننا عاملون نرى كافيه تنلاين سمي كالمون وقال نجي كان نبي محمد صلى الله عليه وسلم تا قلوبنا في أكنة جد ما جيم كي من كبرو قد جد هاي من إتا نبيل نبي دعوة قوات نبيل رسول رب الله دعوة قوات عمرو قلتري ពួកគាត់និយាយថាទៅបីហើយគាត់ពយល់គាត់យ៉ាងណាក៏ពួកគាត់អត់ទទួលយកដែរមានថាពួកគាត់ដាក់គម្របបិទចិត្តនៅលើចិត្តរបស់គាត់វកាលូកូលូបូណាហ្វីអគិនណាតមីមាតដូណាអ៊ីឡៃមានថាពួកគេនិយាយថាចិត្តរបស់ពួកយើងគឺត្រូវបានគ្របចិត្តអំពីអ្វីដែលអ្នកហៅពួកយើងទៅវ៉ហ្វីអាហ្សាណីណាវ៉ក្រុនហើយនៅក្នុងនិជារបស់យើងក៏មានស្នុកចុកចិត្តដែរវ៉មីនបៃណីណាវ៉បៃនិកហ៊ីយ៉ាបហើយរវាងពួកយើងហើយនៅពួកអ្នកគឺមានរណាំងបាំងចិត្តហ្វាអ្មលហើយឆ្នាជួអ្នកធ្វើតាមនិជារបស់អ្នកចុះអ៊ីនណានាអាមីលូនពួកយើងធ្វើតាមនិជារបស់យើងចាស់ស្រាយគេថាពេលខ្លះនៅពេលគេអប់រំនៅក្នុងខុតបាជំអាតអ្នកដែលមកចូលរួមសម្បត្តិគឺច្រើនប៉ុន្តែអ្នកដែលទទួលផលពីខុតបាពីការអប់រំគឺតិចមានអ្នកខ្លះគាត់អត់ផលទេទោះបីគេនិយាយទៅគាត់មកគាត់ទៅចែកតែការងាររបស់គាត់ឬក៏គាត់មកគាត់រងចាំតែសាឡាផុតគាត់ទៅវិញស្ថានភាពរបស់គាត់គឺដូចអ្វីដែលអល់ឡាហ៍បញ្ជាក់ប្រាប់នៅក្នុងកូរ៉ានចិត្តរបស់គាត់គឺត្រូវបានបាត់ចិត្តត្រជារបស់គាត់ប្រៀបដូចជាអ្នកដែលគេចោចចិត្តហើយផ្នែករបស់គាត់មានរណាំងបាំងចិត្តអញ្ចឹងគាត់ដោយសារគាត់មិនស្វែងរកផ្លូវត្រូវទៅអល់ឡាហ៍ស៊ូភានវតាឡាកាន់តែធ្វើឲ្យគាត់ឃ្លាតឆ្ងាយពីអល់ឡាហ៍ស៊ូភានវតាឡានេះជាសញ្ញាអាក្រក់នៅពេលដែលបុគ្គលម្នាក់គេរំលឹកពីអល់ឡាហ៍ស៊ូភានវតាឡាពីច្បាប់អល់ឡាហ៍ស៊ូភានវតាឡាគាត់ព្រួយទ្រន់ហើយពេលដែលគេរំលឹកពីប្រការទុនយាគាត់សប្បាយរីករាយនេះជាសញ្ញាអាក្រក់បំផុតមួយនៅលើគាត់សានភាពគាត់គឺអាចចូលទៅក្នុងចំណោមអ្នកដាល់មូណាហ្វិកអ្នកដាល់ពុទ្ធបុត្រអ្នកដាល់បង្ហាញមកខាងក្រៅនៅរូបភាពអ៊ីស្លាមហើយលាក់បាំងនៅក្នុងចិត្តរបស់គាត់គឺភាពកាហ្វេទៅជាមួយអល់ឡាហ៍ស៊ូភានវតាឡាដោយសារនៅពេលដែលគាត់អត់ទទួលផលពីកូរ៉ានអត់ទទួលផលពីការរំលឹកពីអល់ឡាហ៍ស៊ូភានវតាឡាជាងគាត់នៅណាដែលគ្រប់គ្រងគាត់សៃតានជាងពីមួយថ្ងៃទៅមួយថ្ងៃគាត់កាន់តែគិតឆ្ងាយអំពីផ្លូវត្រឹមត្រូវរបស់អល់ឡាហ៍ស៊ូភានវតាឡាកាន់តែចិត្តទៅរកផ្លូវសៃតានដែលជាផ្លូវទៅកាន់ឋានរូបរបស់អល់ឡាហ៍ស៊ូភានវតាឡាប៉ុន្តែគាត់អត់ដឹងខ្លួនទេដែលខ្លះគាត់នៅសប្បាយរីករាយនឹងប្រការទាំងអស់ហ្នឹងគាត់សប្បាយរីករាយនឹងប្រការទាំងអស់ហ្នឹងជាអល់ឡាហ៍ស្លាបានបកអក្រាតពួកគាត់នៅក្នុងគម្ពីរអល់កូរ៉ាននៅសម័យកាលមុនគឺពួកគាត់និយាយប្រាប់យ៉ាងច្បាស់ហើយនៅសម័យកាលនេះក៏អញ្ចឹងដែរដែលខ្លះគាត់និយាយថាកាលណារៀនអកមាច្រើនរៀនអំពីសាសនារបស់អល់ឡាហ៍ច្រើនរស់នៅក្នុងទុនយ៉ានេះអត់ការទេធ្វើអីក៏អត់ការដែរជាមិនចាំបាច់ធ្វើដឹងមិនចាំបាច់ធ្វើលឺទេរស់ស៊ីលើប្រការអារាមរស់ស៊ីទៅ
phơ bạc ca đám phơ tử ca na mà riêng xấu thì mới đăng ti bùm ram đăng vi bạc ca đà la ham khoát đăng vi bát mình chia ra bà la sầm lẽ chân con tây phơ con tây chi viên chân con cầm ao miếng sầm kia lấy con ấy con nghĩa chân vi bạc ca thằng hà nội hai là phê là nghĩa chân ông pi ca rụng lực pi a la sầm hà nội tala chân con lẽ tây non lấy ra bà sài tòn rồi sa sơn islam và dương là biết ba rụng lực tham ấy adi nam nasi hat sa sơn islam cứ chica nasihat ca rụng lực kia từ bên từ mau đó là bồ miên ở kia từ bên từ mau để sáng mặt trăng trên là phía đại bồ tát mà nãy có ở miên ca rụng lực nưng trên có mình sẽ được nông ẩn tệ là bó sai toàn suốt tha nãy khá đại có đáp ca rụng lực rồi ngay có phê qua nơi tái sẽ được nông cùng hòa chống cho nãy đó mặc khai mặc nam tôi mặc nam có vấn đề mà đa dạng chất tục đa đang khá sắc xa xoay nhiều ta dạng mình nếu mà các nhà vi sao vật đại chi nếu mà bị câu sầm bòn ở làng xa có đừng nhận chức thang mà có đạo bên cái này là mấy thứ sẽ đáp hùng công là sẽ đáp và hay bên nhà vi rồi và hay thay thay là sẽ đáp với cháu ai nhà vi nếu bây giờ world rock si có ai nhận chức thang mà có tới chẳng phê ngay để có khó khăn cứ ai nãy chức thang một cốt bây giờ sẽ làm lưu ở với mấy vị nabi mà phạm cốt và riêng cốt hay khai và tốt cốt tới sẽ làm nabi mình mà đó ai nãy chức thang một cốt tới rô xỉ mình lấy thang vụ cốt lạc đô bên kia là mấy sáng nhu lòng bi sát sá rồi bó Allah sẽ phá nấu thật lời chẳng như số thang nãy khát khuệ và đá đọc chân nam một phê chân nam sao sập chân nam cốt khốn ai mình đơn phê rồi biết khuệ và đá hay cốt mình sáng nhu lòng số thang cốt khuệ và đá chứ vô nữa nè còn kết thả Allah sallallahu alaihi wa sallam tôi yêu Ibadah đã bỏ qua để có thua theo lần ngôn khai theo một trăm trời để phê đạo Allah khóc xa nông có rụng phân nghiệm mình nơi khai nơi riêng là hốt còn nơi tạch trạc nông của mọi chống cho nơi đại mà đại khoa mà đại ai phử chẳng xa nơi kiếp qua được mình trên này chỉ rụng kiếp mình là ổ xùm rạp nơi khai đã có thật nơi khai nông xa nơi kiếp nữa xùm rạp nơi đại thật nơi khai nông xa nơi kiếp nữa Allah bani mà tôi tha قل إنما أنا بشر مثلكم يوحى إلي أنما إلهكم إله واحد فاستقيموا إليه واستغفروا وويل للمشركين من يتعا رسول رب الله أو محمد cho nên tôi thì can phu kê tha ca phật nhóm có chỉ mình nói của nè đại mình thấy nhóm chỉ mình nói của nè còn ta ở ngoài đặc nhóm mình là cái nào bị sai chia của nè thì yuha ilai khi phát đạo và hay ích chấm và sân mà Allah phát đạo và hay ích chấm thế khi cô nhạc vẫn chạm bắt mà riêng bị chấm mà sma nhu bị chấm thế nó thật sma khí mà nó được nhịp còn ta đại xa là vì miên và hay bị Allah sử lạ sau những chí nhạc đã nghiên kê được cách sắp sai và hay bị Allah sử hạ nông hai được chân ác khi chạm bắt trời thay từ tôi giáo sát sân án khi Nabi Muhammad sallallahu alaihi wasallam hai này khăn ông và hay đó sống khăn Allah phát đạo ai mấy أنما إلهكم إله واحد فتبقات براتي بجهر بقونا كيجي برات موي فاستقيموا إليك جو بونا فوي بان ترم تري جو بطرون من تا برات دال بقات بونا برات دال آل بونا سلاب برات دال تارب سا بونا برات دال رشدي اي بونا برات دال نطاب سنون ما بونا برات دال نصوي جملاي بونا كيجي برات موي فوي بان ترم تري بونا ننتري كي نوم تي چاو جو بمك براتي بجهر بقونا phụ nữ hai kê nâng xua nè ông kia quay đại phụ nữ bán phơi nè trong tuần nhiều chứ mà lập ra ta phát sắc khi mu ý lệch chứ phụ nữ phơi bán trong trời chỉ một trùng vất sắc phi ru chứ phụ nữ sống ở phây tố ông phi trông chỉ bố ba bà cam tương lai rồi bà nè vô bây lưu lưu mù sử kín ở lập ra ta ăn tà rai hai sử rạp nè tương lai đại phụ sử rết chỉ bố Allah sắc hà nô tà lợ như khi ta nơi krau phết sự nhang rối biết là dương số muốn kia astagfirullah rao phê dương sự nhang phật du rối sớm ma phong phôn bị Allah subhanahu taala rao phê phơi gì rối và dương tư di kiếp là sớm một cái tốt bị Allah subhanahu taala suốt hai ấy rút pha dương một bên nhà người ta bật cái tiếng ắt ban ở xa bình định chứ ngay ban nơi trong Islam đã chưa bao bao dương ao sớm một cái tốt rao phê nè rao phê cho ban thơ lo mình tới Phật xa mình tới gì đó đây sự nhang còn ta khai sự giang chấp tam sơn nát cứ sốt sau khi lo cho thủ rom nát đại thực phơi bậc ca tu sa ta san nạp kiếp nương vậy mà sân chỉ phê đại dương mà sự giang hai cà phê sự giang chấp khi phá đại dương xong một phơi tu để lúc phát khát lấy không ca một pin cả ta bậc cách những ngọn bàn lọ cho nát đại đại một pin cả ta bậc cách
cho nên là từ thân là không bậc ca được sao sao nó kêu con nhà mình thân kêu con nhà mình được cái được con chiêu nó Allah subhanahu wa ta'ala الذين لا يؤتون الزكاة وهم في الآخرة هم كافرون الله برب تاكي نتن لاي دال من باري جاء زكاة هاي بوكي نتن لاي آخرات كي جي نتن دال بچان من نتن فيب عن دراي سمراب نتن تتون الزكاة كي من زكاة تسا سمن من نتن كا سمحات في زكاة جي بسا عرب هاي كو من نتن كا كان لاي Nicknow Chimnam at the Nine Sakat, or the Mac Rakat Pine Chachi P, the Moy Sakat that town of Kun Pran was you. The P, Sakat that town of Drops of Mat. Sakat Kun Pran, Minita Yetra, some art Kun Pran year or off. No Pacasheret. From I mean Pacasheret of Kun Pran was you. Nichika, Sakat Kun Pran was you, Chika, some art Kun Pran. Sakat Drop, use some art drop by you. Minita Sakat, the Crunch Nam Fight, that called Yan Sakat. Cứ xâm át trọng bỏ dưỡng ổng tí và ca mân là ổng lạc nè khăn ổng ca tùm nạ tùm nông lũ đô nè khăn ổng tùm nạ tùm nông rõ xì chân nạ đòi bạch chăng nâng kata bạch kênh nhí cứ thật nè khăn ổng chùm nàm nạ đà Allah sẽ lơ phẩm miến đòi kiếp ổng tà rái đào tòa nạ kèm nạ khôn thơ nạ khai đà chùm nâng Allah subhanahu wa ta'ala Inna alladhina amanu wa amilu s-salihati lahum ajrun ghayru mamnun Kerana pada Allah pemimpin cuma nak dal kafir nak berjuang. Allah swt dan dal pemulang cat lirik cat dal nak berfirman. Habat perkara nak dal min iman. Nak dal min cuma cuma Allah cuma Rasul. Hai kat firman amal saleh. Semerap kuat kita kalbon. Cerahan akan ini kalbon dal mandai je nak masuk surga Allah swt. Kata senang dal dal. Thật thế chỉ là mặt tạm mặt đạt những trong surga rồi bảo Allah subhanahu wa ta'ala Mình ta Mình đôi khi nè thế Rồi viên nạ đạt iman chứ của Allah hay nạ kafir Mình đôi khi nè thế Rồi viên nạ đạt Thật thâm Anh hòa thêm kata tạp bạc kết Allah bạc bạc rái Chỉ muốn nạ đạt của người cầm thai Vì kata tạp bạc kết rồi Allah Mình đôi khi nè thế Rồi viên nạ đạt thâm Kha phí khuôn ổng bí phra kết Allah hàm khó đừng nạ đạt Mình nhớ chân tục đại chỉ bố bùm ram Có đồng pin lê bùm ram là Allah sẽ hàm khó Nikmat dunia Allah Sallallahu Alaihi Wasallam tak kuat dengan ini. Patah nikmat dari cium dengan Allah Sallallahu Alaihi Wasallam. Kita menolak ini tu. Allah Firman Quran ayat senja. Afa najalul muslimin kal mujrimin. Malakum kayfatahumun. Menitata ayat. Jatuh nak Islam nak dalam iman wajib ujung nak dalam Allah. Doa cinta ukuran kecium dengan lari. Jeng nak dalam kepung dari sang dari bab kam. Nikmat dunia perib doa cinta tu. Dalam ke kepung dari tam cap. Các đại con mình toàn châu cúc cứ mình toàn như này tha kê mình toàn chạp cọt bằng hai đứa thay để kê chạp cọt bằng thì con mình châu cúc chân nợ tương lai đã thua từng ngựa ọc rõ này trong dùn nhờ nợ tương lai để nghĩ chân bị Allah sổ lời nghĩ chân bị Rasul nghĩ chân bị bọn hình chia rồi bọn Allah nghĩ chân bị bọn hình chia rồi bọn Rasul Allah chạp tông phụ con cứ chia ốc rất tự chân như này tha phụ con mình tốt đã trái châu nợ ra Allah sổ lời có thái kron tay mình toàn đau kê vừa đi trái dâu phụ châu của nó Doa di kalangan ayat Quran mula Allah Subhanahu Wa Taala kulu wajamat ta'u qalilan innakum mujrimun. Ini tajuk punat betul tiada ha hanya bersatu hari ini betul cawan orang dunia perperkana punat kunci ukuran tercium punat dan terus ke nom cawan di kalangan kuk akhirat ke tanaru Rabb Allah Subhanahu Wa Taala. Jangan suatu ham pesan bawa betul mana kau dan takut cimanu dan terus kita amcap cimanu dan kita kato ajaib. Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn ท่านรู้ระบบอัลลอฮ์สุภาโนตเลยพอตายได้จุดไล่ตรงตาเนี่ยกล้ากดกึศกอดอัติกดกึศกอดอายุน้อยโดยท่านที่ประกอบสิริงระหดกดติดขาตาเนี่ยจะนอนมุนกอดประมาณเนี่ยกล้ากดดีกอดให้ในใจนี้ผูกกอดคือบ้านตัวโตคุ้มห้องก็ได้ก็ได้เฮ้ยเชิงประกอบได้ก็โตเปลี่ยนเลยตอนนี้ท่านที่ประกอบก็โดยที่เนี่ยจะนอนมุนได้ไปช่างหนึ่งอัลลอฮ์สุภาโนตเลย تكفرون بالذي خلق الأرض في يومين وتجعلون له أندادا ذلك رب العالمين من تعالى رسول الله محمد شو نقرأ بكتا
តើពួកអ្នកហ៊ានប្រឆាំងនឹងអល់ឡោះជាម្ចាស់របស់ពួកអ្នកដែលបង្កើតដីក្នុងរយៈពេល2ថ្ងៃហើយត្រង់ជាអ្នកបង្កើតមានសមត្ថភាពធំធេងដែលបង្កើតដីឲ្យពួកអ្នករស់នៅពួកអ្នកហ៊ានប្រឆាំងមកត្រង់វតាជាលូនលហ៊ូអ៊ិនដាដាពួកអ្នកបាយជាលើកអ្នកផ្សេងឲ្យស្មានតំណរបស់អល់ឡោះធ្វើសេរីនឹងត្រង់ dalika rabbul alamin អល់ឡោះប្រកាសនោះគឺអល់ឡោះជាម្ចាស់នៃពួកទាំងនោះនេះថាពួកអ្នកហ៊ានប្រឆាំងនឹងអល់ឡោះដែលបង្កើតផែនដីពួកអ្នកជាណាពួកអ្នកជាមក្លោកទុំខ្សោយដែលអល់ឡោះបង្កើតអល់ឡោះបង្កើតមេឃនឹងដីទុំទេជាពួកអ្នកចុះតម្រង់ពួកអ្នកជាមក្លោកទុំខ្សោយមេឃនឹងដីមិនអៀនប្រឆាំងនឹងអល់ឡោះសូឡាហើយពួកអ្នកជាមក្លោកទុំខ្សោយហ៊ានប្រឆាំងនឹងអល់ឡោះសុផានាហូតាឡាអល់ឡោះប្រាប់ថាវជាលាហ្វីហារវ៉ាស៊ីយ៉ាមីនហ្វោកីហាវបារកាហ្វីហាវកដរហ្វីហាអកវ៉ាតាហាហ្វីអរបាអាយាមសវ៉ាអានសវ៉ាអលសាអ៊ីលីនអល់ឡោះបានបង្កើតនៅលើផែនដីនៅភ្នំដើម្បីឲ្យទប់លំនឹងផែនដីគឺគេថាភ្នំដើរតួនាទីសំខាន់គឺការទប់ភាពរង្គើនៃផែនដីបើសិនមិនមានភ្នំទេផែនដីយើងមិនមានលំនឹងដូចសពថ្ងៃដែរគឺវានឹងរញ្ជួយវានឹងរង្គើមិនខានហើយអល់ឡោះផ្ដល់បរិការដល់វាផ្ដល់ភាពចម្រុងចម្រើនគឺល្អប្រសើរពីភ្នំដល់អល់បង្កើតវកដរហ្វីហាអកវ៉ាតាអល់ឡោះសូឡាក៏បានកំណត់នៅអាហារសម្រាប់មនុស្សតាមរយៈការបង្កើតសត្វពាហនៈការបង្កើតរុក្ខជាតិការបង្កើតដើមឈើផ្សេងៗសម្រាប់ពួកគាត់ទទួលផលពីអរបាជាអាយាមបង្កើតទាំងអស់នោះក្នុងរយៈពេល4ថ្ងៃសវ៉ាអិនលីសាអ៊ីលីនឥឡូវប្រាប់ថានេះជាចម្លើយសម្រាប់អ្នកដែលសួរទាំងឡាយនេះជាចម្លើយដែលសម្រាប់អ្នកដែលសួរទាំងឡាយនៅក្នុងអធិមួយដល់រីកាដាអ៊ីម៉ាមមូស្លីមហើយអធិណឧលម៉ាអ៊ីស្លាមមានការខ្លាបគ្នាទៅតាមនភាពសហាយរបស់វាបដាវិជាអធិនៅក្នុងសហាយមូស្លីមរីកាដាអ៊ូហ៊ូរ៉ៃរ៉ាហ៍រ៉ាឌីយ៉ាឡោះអានហូដល់រ៉ាសូលឡោះសាល់ឡោះអាឡៃហ៍វសាល់ឡាមបានប្រសាសន៍ថាខលកលឡោះអ៊ឺវជលអត់ទុរបាយោមស្សាប់មានថាអល់ឡោះបានបង្កើតដីនៅថ្ងៃសៅរ៍វឡាខវខលកហ្វីហាជីបាលយោមលអាហាត់អល់ឡោះបានបង្កើតភ្នំនៅថ្ងៃអាទិត្យវខលកសជាយោមលិស្នៃអល់ឡោះបានបង្កើតដើមឈើទាំងឡាយនៅថ្ងៃច័ន្ទវខលកលមករូយោមសុលាសាអល់ឡោះបានបង្កើតផ្កាមិនល្អផ្សេងៗនៅថ្ងៃអង្គារវខលកនូរយោមលអរបិអាអល់ឡោះបង្កើតពន្លឺនៅថ្ងៃពុធវបសាហ្វីហដវ៉ាបយោមលខមីសអល់ឡោះបានបង្កើតសត្វពាហនៈផ្សេងៗសត្វផ្សេងៗនៅលើដីនេះនៅថ្ងៃរហ័តوخلق آدم عليه السلام بعد العصر من يوم الجمعة الله بعد بكات آدم كي كراو كير أسار روح نتائي جمعات روحو دال شاف حديث نكرام حديث كي مين بجي علم أد تأتو نن كي بكار ربو الله سبحانه الله جيبو ميت نغ دي هاي نن أوي ويت نغ آد نلو ميت نغ دي ني الله بعد مين متول تيتها ثم استوى إلى السماء وهي دخان فقال لها وللأرض ائتيا توعى او كرها قالت اتينا طائعين ក្រោយមកអល់ឡោះសូឡាបានសម្ដៅទៅលើមេឃហើយខណៈនោះគឺវានៅជាផ្សែងនៅឡើយអល់ឡោះបានមានបន្ទូលទៅកាន់វាថាមានបន្ទូលទៅកាន់មេឃហើយនឹងដីថាអ៊ីទៀតូអាជូណេទាំងទីមកដោយស្ម័គ្រចិត្តឬក៏ដោយការបង្ខិតបង្ខំ قالت اتينا طائعين នៅពេលនោះមេឃនឹងដីបានឆ្លើយតបថាពួកយើងបានមកទទួលយកបទបញ្ជារបស់អល់ឡោះដល់ការស្ម័គ្រចិត្តមានន័យថាអល់ឡោះចង់ប្រាប់យើងថាសម័យតមេនឹងដីជាមក្លោកដល់ធម្មទេញក៏ថត់នៅក្រោមការបង្កប់បញ្ជាពីអល់ឡោះថត់នៅក្រោមការចាត់ចែងពីអល់ឡោះសុលឡាមេនឹងដីដល់ធម្មទេញក៏អល់ឡោះសុលឡាជាអ្នកបង្កើតអញ្ចឹងយើងជាមក្លោកដល់ទុំផ្សោដូចជាមនុស្សសួរថាហើយដែរបានជាហ៊ានប្រឆាំងនឹងអល់ឡោះសុផានូតឡាالله بعلمي بطول تها فقضاهن سبع سماوات في يومين وأوحى في كل سماء أمرها وزين السماء الدنيا بمصابيح وحفظا ذلك تقدير العزيز العليم من إتها الله صلى الله عليه وسلم بكات ميت كتران سوان بينين كنون ريابيل بيتنعي حالا بان ដល់វ៉ាហីដាក់បទបញ្ជាទៅកាន់មេជន់នីមួយនីមួយនៃកតាបកិច្ចរបស់វាអល់ឡោះសូឡាបានតបតែងមេឌុនយ៉ាដោយអំពូលដោយកាយ
وحفظه هاي لكنو شمناهم تونة تير وفكاي نوكو كات هاي رسا هم بيكا لسراب وشيطان ذلك تقدير العزيز العليم نوكو تيكا كمنار ربا الله تي مشاهد من أنا في بمخط هاي نن دن بمخط chứ là sau đó ba mươi cái mét dunya tóc tai mét là cái hai này không chịu làm thua là ti là bọc cái cứ ti mũi tóc tai mét như cái dao sơn và mét ở miệng cái ngất còn tai và sơn là dương khơi nơi ti chưa làm bát đại chỉ ra đại miền cái sơn này cũng cứ như mưa từ lưỡi mét cứ cố phin để đào kiếp sau cũng pro đại cái đó là sau đó ba mươi cái mà chứng cái cứ chỉ kêu là bọc mét hai mươi tiết nếu chúng ta muốn đạt được thì rập cái cứ việc sự mật kapi ông pi ca lu sư đa pro bộ satan ông pi phật miên sếp sếp như lời mày chứ nếu phải đào yến trợ lang từ lời mày tới lu sư đa phật miên đào mà lại cả từ chơi đi ông pi bắt mình chiếp sếp sếp như ala sơn ông pi phật miên sếp sếp thế nếu cứ cái đạt được thì sự mật nếu không cái kapi cứ bánh yến nó ở chạy lại bảo mình đây khi tha nếu chỉ tuân là tí đã là sau đó và cả cái máu cứ tìm mũi đầm bay lùm ỏm mấy hay tìm pi đầm bay ca pi mấy chẳng pi ca lũ sát rồi bao chiến đào chỉ nên chỉ ca lũ tai ta lũ sát phỏm miếng xếp xếp đào bao lại cả pháp ni ông pi phỏm miếng đào phục qua từ tôn ban pi Allah Subhanahu wa Taala cho nên chỉ sự sinh thái này này khả năng này số ra Fusilat khi ayat thứ mười đó ayat thứ đập bảy chúng ta cầm năng sơn ung tiêm salat di bát ta này cầm cầm thi kra inshaAllah Subhanakallah wa bihamdik wa shalallahu la ilaha illa ant astaghfiruka wa atubu ilayk